ើមកវែវនៅកណ្ដាលហេចោតតែវិជ័យទីបើអន្តរាគមទីអាទីជន់ចាក់3រលអមតែជាមួយកាកបូស្គីជាមួយដល់ flowing plot ពី ATM ទៅបូគៀលវាយជាមួយដល់ Felix ដល់បែយកតែម្ដងក៏ដូចជា the last man standing សោះតែជីងតែម្ដងតែមកចូលទៅអុកស្តានដាក់មកស្គីមកស្ដាយជីជីបាត់ហើយមែនអ៊ីមវ៉ាន់គាត់ដឹងថាក្រោយនេះគាត់ចាក់ទេបេឡូជាអ្នកអន្តរាគមចូលមកណុកមួយចាក់អាទីសំទៀតដែរអូយ៉ាងមិនដែរក្នុងនេះវាយបែយកដាក់នឹងដាច់ទៀតអាទីចុះបេរូអូអស់ច្បាស់ពីស្ពតមកវិញជេជេបាត់តែអមរហើយ knock time តោងទៀតបើកអាទីទៀតអាទីជន់ចាញ់យកផងតែម្ដងទៅជារត់ខាងក្នុងនេះមិនយ៉ាងម៉េចដែរនៅតែជាការបាត់បានស៊ីខែអន្តរាគមចូលមកវត្តមកកវីប៉ុន្តែខាងក្នុងនេះជីតោឲ្យមានគ្រោះថាផងដែរវាយក្នុងមីយកតែម្ដងបើកនេះចូលវាយក្តារវោពីស៊ីខែយ៉ាងម៉េចដែរជាប់3 4 0ប៉ុន្តែប្រូស៊ីអេងឡូបុកអាទីយកតែម្ដងជាប់ទៅលើសៃប៉ុន្តែក៏ដូចជាមានការបាក់អាទីរួមយកតែម្ដងប្រូស៊ីសាប់ដែរបុកអូក៏ដូចជារីអេងបែរមួយដើម្បីឡើងឈៀងដាក់ម្ដងនៅតែអ៊ីបដូចគ្នាប៉ុន្តែរត់ខាងក្រោយអាចនឹងជប់ជាប់ដែរចាក់អាទីទៅទៅប៉ុន្តែបុកមួយជាប់ស្តាន់ជាប់សើចាក់ពុះដាក់ទៅជីតូមកដល់គឺសំខាន់សំខាន់របស់គេគឺអូខេមកទៅទៀតចាប់អូខេជាប់ពីរោកបោជាមួយនឹងយន់ទេពអូយបាទគាត់ជាមួយនឹងកបោនេះខ្ញុំមិនដែររត់ទៀតជើសាតូបទៀតពីស៊ីខេតវាយយកតែម្ដងជាមួយនឹងប៉មទី3នៅខាងក្នុង mid lane ប្រូស៊ី last man stand អូ two man standing ហ៎ប្រូស៊ីចាប់ knock មួយជាប់មកដៃចុងក្រោយ double kill ជីជីយ៉ាងមិនដែរតែជាមួយនឹងប៉មបាត់ហើយ right now yeah the last man standing ຕົកជាប់ដែរទេជាមួយនឹងរត់ផងដែរមីនៀនដើរចូលបាទយាមកដូចគ្នាជាមួយនឹង ultimate យកតែម្ដង and five ឡើងជាមួយនឹងទេវវាយជាមួយនឹង five man standing to no man